អញ្ចឹងថ្ងៃនេះយើងទៅមើលរបៀបយើងភ្ជាប់ Wi-Fi ទៅលើម៉ាស៊ីនកណុង iX បាទកណុង iX នេះយើងអត់មានបេតុងមើលទេអឺសំទោសអត់មាន screen មើលទេអញ្ចឹងយើងពឹងផ្អែកយើងអាចមានវិធីសាស្ត្រពីរយើងភ្ជាប់ Wi-Fi ដោយប្រើ computer ហើយនិងដោយប្រើទូរស័ព្ទដៃប្រើ computer យើងពិបាកបន្តិចបងប្អូនបាទអញ្ចឹងយើងប្រើទូរស័ព្ទដៃវាលឿនបាទអញ្ចឹងកណុង iX ស៊េរី6800ឡើងបានមាន Wi-Fi មាន683មាន686 687បាទ IP មាន IP 8730និង IP 876នឹងមាន Wi-Fi ពេលភ្ជាប់វាគឺដូចគ្នាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរទីមួយបងប្អូនត្រូវ download app នៅលើទូរស័ព្ទដៃទាំង iPhone ទាំងAndroid បាទអញ្ចឹងនៅលើ Android យើងចូលទៅ Play Store នៅលើទូរស័ព្ទដៃ iOS នេះយើងប្រើនេះ App Store អញ្ចឹងយើងចូលទៅវាយពាក្យCanon Print នេះមកនេះលើគេនេះអញ្ចឹងបងប្អូនរួមមើលនេះអា logo នេះដូចនេះអញ្ចឹងបងខ្ញុំ download ហើយហើយអញ្ចឹងបងប្អូនអត់ទាន់ download យើងចុច download ទៅហើយពេលចប់យើងបិទវាហ្នឹងសិនយើងទៅមើលនៅលើម៉ាស៊ីន print បាទលើម៉ាស៊ីន print អញ្ចឹងទី1បងប្អូនត្រូវ reset setting សិនដើម្បី reset setting បាននៅលើម៉ាស៊ីនពួកនេះគឺយើងត្រូវចុចប៊ូតុងនេះមានប៊ូតុង3អាលើនេះប៊ូតុងបិទបើកអាកណ្ដាលនេះប៊ូតុង resume cancel អីចឹងទៅអាខាងក្រោមមួយនេះគឺប៊ូតុង Wi-Fi អញ្ចឹងហេតុអីបានយើងចាំបាច់ត្រូវ clear setting ចោលការពារបងប្អូនខ្លះគាត់ប្រើយូរហើយអញ្ចឹងវាជាប់ setting លេខការជើងបងទៅយើងពិបាកភ្ជាប់បាទអញ្ចឹងដើម្បីកុំឲ្យសង្ស័យច្រើនយើង reset វាចោលសិនអស់បើ reset យើងចុចប៊ូតុងនេះចុចប៊ូតុងនេះឲ្យជាប់ឲ្យលូតភ្លើងអានេះចំនួន9ដងហើយចុចដៃចុចបាទ1 2 3 4 5 6 7 8 9ពេលគ្រប់9យើងដកមកកុំឲ្យវានៅទៀតវាចុចថែមទៀតហើយអញ្ចឹងវាចាប់ផ្ដើម clear setting ហើយនេះអញ្ចឹងវាឈប់ load បើវាឈប់ load ហើយបែរថាវា clear រួចរាល់ហើយបន្ទាប់មកទៀតយើងត្រូវចុចប៊ូតុង Wi-Fi នេះឲ្យលោតភ្លើងអាលើអក្សរនឹងដដែលហ្នឹងចំនួន2ដងបាទអញ្ចឹងយើងចុចមក1 2យើងចុចប៊ូតុង Wi-Fi នេះដើម្បីយើងបើក service ដើម្បីយើងបើក service យើងអាចភ្ជាប់ទូរស័ព្ទដៃបានអញ្ចឹងយើងចូលទៅមកមើលលើទូរស័ព្ទដៃរបស់យើងចូលទៅ setting បាទហើយយើងចូលទៅកន្លែង Wi-Fi អញ្ចឹងវានឹង list Wi-Fi នេះយើងចុចមិញហ្នឹងវាបើកអា service មួយនេះគេដាក់ថា Canon IJ setup អញ្ចឹងយើងចុចភ្ជាប់វាមកអញ្ចឹងយើងខ្ចី service ហ្នឹងដើម្បីជាស្ពានដើម្បីភ្ជាប់ Wi-Fi បានបាទយើងជាប់ហើយហើយយើងចូលទៅ app របស់យើងដែលយើងបាន download មិញនេះ app នេះ Canon រួចទៅបងប្អូនមើលខាងក្រោមនេះបើសិនជាមានធ្លាប់ភ្ជាប់ពីមុនមកយើង clear វាចោលទៅតែបើអត់ទាន់ភ្ជាប់ទេយើងចូលទៅកន្លែងនេះ add ហើយនឹង switch នេះហើយចុច register printer ពេលចុចសួរយើងបន្តទៀតចុច OK មកតោះយើងចាំវាសិនដល់ផ្ទាំងនេះយើងចាំវាសិនដើម្បីវា search រកមើលបាទអញ្ចឹងចាំលោតមកផ្ទាំងទៀតយើងចាំវាតិចទៀតដល់កន្លែងនេះបើសិនយើងចុច yes បានន័យថាវា automatic ជាប់ Wi-Fi ពីម៉ាស៊ីនទូរស័ព្ទរបស់យើងធ្លាប់ជាប់ហ្នឹង direct ចូលទៅក្នុងម៉ាស៊ីន print ហ្នឹងហ្មងតែបើយើងអត់ចង់ទេយើងយកខ្លួនឯងយើងចុច no បានន័យថាយើងយក no ហ្នឹងដើម្បីយើងរើសយក Wi-Fi មួយណាទៅដាក់ដល់ម៉ាស៊ីន print ហ្នឹងវាអត់ auto ទេអញ្ចឹងណាឥឡូវ Wi-Fi របស់យើងគឺដាក់ short text នេះឈ្មោះហើយដាក់លេខកូដចូលមកលេខកូដរបស់យើងលេខកូដប្រមាណយើងវាយចូលតាមហ្នឹងមកអក្សរតូចអក្សរធំគឺឲ្យត្រូវទាំងអស់វារើសប្រកាន់ដែរអក្សរតូចអក្សរធំចុច OK មកអញ្ចឹងដំណាក់កាលមួយនេះវានឹងចាប់ផ្ដើមយក ID យក password ពី Wi-Fi របស់យើងហ្នឹងភ្ជាប់ទៅឲ្យម៉ាស៊ីន print នេះដើម្បីឲ្យម៉ាស៊ីន print នេះមាន Wi-Fi យើងចាប់ដើមដើរនេះលោតភ្លើងទាំងសងខាងអញ្ចឹងពេលវាដើរចប់វានឹងឈប់លោត។ បែរថាយើងភ្ជាប់បានជោគជ័យហើយពេលជប់លោតចេះនេះនេះចិត្តបានជោគជ័យនេះអញ្ចឹងយើងចាំវាបន្តិចសិននេះអញ្ចឹងមកដល់ចំណុចនេះវានឹងលោតសួរយើងថាយើងភ្ជាប់មកដល់ចំណុចនេះទូរស័ព្ទមួយនេះគេលែងប្រើការឲ្យបាយថាយើងបាន assign លេខកូដអីទៅឲ្យលើម៉ាស៊ីន print នេះរួចរាល់ហើយអញ្ចឹងយើងចង់ភ្ជាប់អីផ្សេងទៀតនេះនៅក្នុង Wi-Fi របស់យើងហ្នឹងមានម៉ាស៊ីន print ណាខ្លះភ្ជាប់អញ្ចឹងយើងចង់ភ្ជាប់មួយណាដូចអាក្រោមនេះក្នុង MG 6130ឬក៏6100ឥឡូវនេះគឺអាម៉ាស៊ីនមួយនេះហើយអញ្ចឹងយើងចង់ភ្ជាប់មួយណាចុចមួយហ្នឹងមកបាទនេះយើងភ្ជាប់ជាមួយនឹងអាក្នុងនឹងហើយអញ្ចឹងទៅលើទូរស័ព្ទដៃផ្សេងផ្សេងយើងគ្រាន់ download app ហ្នឹងមកហើយយើង add យកមកអត់មានចាំបាច់នេះទៀតទេព្រោះម៉ាស៊ីន print នេះមាន Wi-Fi ហើយនៅលើ computer ដូចគ្នាយ៉ាងដែរ computer គ្រាន់តែចុចតម្លើងហើយយើងរើសយក option តាម Wi-Fi វានឹង search រកមើលឈ្មោះ Wi-Fi នេះម៉ាស៊ីន print នេះលើ Wi-Fi នេះមានហើយអញ្ចឹងយើងធ្វើនេះធ្វើតែដំណាក់កាលទី1ទេធ្វើតែដំបូងទេបន្ទាប់ពីម៉ាស៊ីន print នេះមាន Wi-Fi ហើយកុំព្យូទ័រឬឧបករណ៍ផ្សេងផ្សេងទៀតភ្ជាប់មកជាមួយម៉ាស៊ីន print ហ្នឹងបានហើយអញ្ចឹងយើងខ្ចីទូរស័ព្ទដំបូងនេះខ្ចីដើម្បីយើងជាស្ពានដើម្បីភ្ជាប់ Wi-Fi អញ្ចឹងចង់បញ្ជាក់ប៉ុណ្ណឹងឥឡូវវីដេអូហ្នឹងមានប៉ុណ្ណឹងកុំឲ្យវែងពេកអរគុណ។